សេនីកជនជាទីគោរពបារាំងបានក្លាយជាប្រទេសដំបូងគេបំផុតនៅលើពិភពលោកដែលបញ្ចុះសិទ្ធិរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញដែលត្រូវបានសន្យាឡើងដោយប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမ៉ាក្រុងបន្ទាប់ពីតុលាការកំពូលអាមេរិកបានលុបចោលសិទ្ធិរំលូតកូនកាលពីឆ្នាំ2022នេះគឺយោងតាមការចោទផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដំណឹងរះបារាំងកាលពីថ្ងៃច័ន្ទទី4ខែមីនាបានបោះឆ្នោតក្នុងសំណិទ្ធិគមត្រោភិជាច្រើនលើកលើសេចក្តីព្រៀងច្បាប់មួយដែលនឹងបញ្ជូនសិទ្ធិរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសហើយនេះបានឲ្យបារាំងក្លាយជាប្រទេសដំបូងគេបំផុតក្នុងពិភពលោកដែលបញ្ជូនសិទ្ធិរំលូតកូនទៅក្នុងរដ្ឋធម្មនុញ្ញនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP សេចក្តីព្រៀងច្បាប់ខាងលើត្រូវបានអនុម័តដោយរដ្ឋសភានិងព្រឹទ្ធសភាបារាំងក្នុងសំណិទ្ធិគមត្រោ780ទល់នឹង72សំណិទ្ធិជំទាស់ខាង បណ្ដាអង្គការធ្វើការប្រពន្ធនឹងសិទ្ធិស្រ្តីបានបង្ហាញការកួតត្រោយ៉ាងខ្លាំងចំពោះការអនុម័តនេះដែលត្រូវបានសន្យាឡើងដោយប្រធានាធិបតីបារាំងលោក Emmanuel Macron បន្ទាប់ពីតុលាការកំពូលអាមេរិកលុបចោលសិទ្ធិរំលូតកូនកាលពីឆ្នាំ2022ពួកបញ្ជាក់ថាសិទ្ធិរំលូតកូននៅក្នុងប្រទេសបារាំងត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយបើធៀបទៅនឹងសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃទៀតដោយការស្ទង់មតិបញ្ញត្តិបញ្ញត្តិថា80%នៃប្រជាជនបារាំងយល់ថាការរំលូតកូនគឺជារឿងស្របច្បាប់ ບໍລິីមេគង្គឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິីមេគង្គឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ